Hello guys, how are you today? Everyone, okay, អ្នកទាំងអស់គ្នាវិលមកជួបគ្នានៅ channel video KH ម្ដងទៀតហើយ okay អ្នកទាំងអស់គ្នាអញ្ចឹងពី channel video KH ថ្ងៃនេះមានចំណេះដឹងថ្មីមួយទៀតហើយហើយអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ថាថ្ងៃនេះតើ video KH មានចំណេះដឹងអ្វីអូខេអ្នកទាំងអស់គ្នាថ្ងៃនេះពី channel video KH មានការបង្ហាញពីការ convert វីដេអូទៅជា MP3 ហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងអាកម្មវិធីនេះគឺមិនពិបាកទេអ្នកទាំងអស់គ្នាគ្រាន់តែចូលក្នុង Play Store ហ្នឹងមកហើយចុចពាក្យយកពាក្យ search នេះមកឈ្មោះថា MP3 video con នេះហ្នឹងនេះចុចលើវាមកហ្នឹងហើយនេះជាកម្មវិធីមួយនេះជាកម្មវិធីដែលខ្ញុំបង្ហាញមិញហ្នឹងនេះឡើយនេះខ្ញុំសើចហើយណានេះជាកម្មវិធីមួយនេះបើមិនអញ្ចឹងយើងចុចយកចំកម្មវិធីនេះក៏បានដែរអូខេណាស់អ្នកទាំងអស់គ្នាប្រកាសជាយល់ហើយថាចូលទៅ Insta របស់វាយ៉ាងម៉េចហ្នឹងហើយហើយអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ថាដូចម្ដេចហើយដូចបានជាវីដេអូទៅជាមីស្រីបានអ្នកទាំងអស់គ្នាពីវីដេអូមុនខ្ញុំបានបង្រៀនពីការដំឡើងនិងការទាញយកនេះអាធុំម៉ាក់នេះយើងដោនអាហ្នឹងមកជាវីដេអូហើយវាចូលនៅក្នុងនេះក្នុងកាឡារីរបស់យើងហើយយើងចង់ដាក់វីដេអូដែលយើងដោនឡូតហ្នឹងទៅជា MP3 យើងដោននេះដោនអាកម្មវិធីហ្នឹងមកវិញចំឈ្មោះវាមកហើយបន្តមកទៀតយើងចុចចូលវាមកចុចលើវាមកអូខេហើយបន្តមកទៀតនេះយើងចុចយកពាក្យ select នេះ select ហើយយើងចុចលើវីដេអូវាយើងចង់ convert មួយមួយណាយើងចុចលើវាមកអូខេនេះហើយបន្តមកទៀតនេះយើងត្រូវចុចពាក្យ convert ហ្នឹងមករួចជាការស្រេចគឺមិនមានការរងចាំយូរទេនេះបត់ ino ត្រូវរស់យ៉ាងណាដោយគ្មានអូនជាងដល់ ino អញ្ចឹងវាចូលនៅក្នុងនេះនៅក្នុង usage របស់យើងអញ្ចឹងយើងទៅ search ទាំងអស់គ្នាចាំមើលនេះឃើញហើយចុចហ្នឹងអេអូខេมันមានភាពលំបាកអីទេអ្នកទាំងអស់គ្នាគ្រាន់តែប៉ុណ្្នឹងអ្នកទាំងអស់គ្នាប្រកាសជាអាចធ្វើបានណាអូខេអញ្ចឹងវីដេអូថ្ងៃនេះមានតែចំណេះដឹងតែប៉ុណ្្នឹងរងចាំនៅមើលវីដេអូក្រោយៗទៀតនៅចំណេះដឹងថ្មីៗទៀតដែលពី channel video KH បាន
លើកឡើងយកមកបង្ហាញអូខេអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តចុច like មួយតើបើសិនជាមិនពេញចិត្តទេចុច dislike ក៏បានដែរអ្នកទាំងអស់គ្នាកុំភ្លេចជួយ subscribe ដើម្បីទទួលបាននូវចំណេះដឹងថ្មីថ្មីពី channel video KH អូខេអ្នកទាំងអស់គ្នាអរគុណដល់ការចូលរួមទស្សនាពី channel video KH កុំភ្លេចជួយ subscribe មួយណាបាយបាយ